ក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីជំរុះរោមឲ្យបានលឿននិងមានប្រសិទ្ធភាពខ្ពស់រូបមន្តនេះមិនត្រឹមតែជួយជំរុះរោមដែលបងប្អូនមិនចង់បានប៉ុណ្ណោះទេប៉ុន្តែថែមទាំងធ្វើឲ្យស្បែកសភ្លឺថ្លានិងផ្ដល់ឲ្យស្បែកទន់រលោងផងដែរអ្វីដែលពិសេសគឺវានឹងជួយការពារការដោះឡើងសារជាតិថ្មីបានទៀតផងបើបងប្អូនធុញទ្រាន់នឹងការកោររោមដៃរោមជើងឬការដករោមក្លៀកសូមទស្សនាវីដេអូនេះឲ្យបានចប់ទាំងអស់គ្នាណាបងប្អូនប្រកាសជាចូលចិត្តរូបមន្តនេះប្រាប់បានទាំងបុរសនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលយើងចាប់ផ្ដើមកុំភ្លេចជួយចុចប៊ូតុង Subscribe បើបងប្អូនថ្មីសម្រាប់ Channel របស់នាងខ្ញុំសម្រាប់រូបមន្តនេះបងប្អូនត្រូវការសាប៊ូដុំបងប្អូនអាចប្រើសាប៊ូដុំណាដែលបងប្អូនមានប៉ុន្តែត្រូវផ្សំជាមួយគ្រីសេរីនផងដែរឥឡូវនេះយើងចាប់ផ្ដើមឈូសសាប៊ូហើយយើងត្រូវការប្រហែល2ស្លាបព្រាបាយបន្ទាប់មកយើងត្រូវចាក់សាប៊ូដែលបានឈូសរួចហើយចូលទៅក្នុងឆ្នាំងដាំដើម្បីរំលាយសាប៊ូនេះដោយដាក់ភ្លើងតិចៗបន្ទាប់មកទៀតយើងត្រូវការម្សៅសូដាឬ baking soda 1ស្លាបព្រាបាយរួចហើយយើងត្រូវការថ្នាំដុសធ្មេញ1ស្លាបព្រាបាយរួចហើយចាក់ទឹកបន្តិចហើយយើងត្រូវបន្តចាក់ទឹករហូតដល់វារាវល្មមដូចនេះទុកឲ្យត្រជាក់បន្ទាប់ពីត្រជាក់ហើយវាមានសភាពដូចនេះបងប្អូនអាចរក្សាទុកល្បាយនេះនៅក្នុងខ្លងហើយប្រើវាបានយូររហូតដល់ទៅ1ខែម៉ាស់ជំរុះរោមរបស់យើងគឺបានរួចរាល់ហើយមុនពេលបងប្អូនលាបម៉ាស់នេះនៅលើស្បែកបងប្អូនត្រូវយកក្រូចឆ្មាមកត្រដោះនៅលើរោមដៃរបស់បងប្អូនរួចហើយយកល្បាយនេះមកលាបនៅលើរោមដៃរោមជើងឬរោមក្លៀកដែលបងប្អូនចង់ជំរុះនិងកន្លែងណាដែលបងប្អូនចង់ឲ្យសបន្ទាប់ពីលាបវារួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដោតសំណើមដែលបងប្អូនមានបន្ទាប់ពីលាងសម្អាតទឹករួចប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ៗបងប្អូននឹងឃើញភាពខុសប្លែកគ្នាបន្ទាប់ពី2ទៅ3សប្តាហ៍វានឹងជួយឲ្យស្បែករបស់បងប្អូនសភ្លឺទន់ម៉ត់រលោងជាងមុននិងជំរុះរោមដែលបងប្អូនមិនចង់បានចេញពីស្បែកបានទាំងអស់ដោយបន្តប្រើរូបមន្តនេះជាប្រចាំសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បី